akun bang. ចានេះខ្ញុំប្រតិចង់មកសាក់រាល់អាមេរិកម្ដងទៀតមែនតើក៏ប៉ុន្តែដោយសារការងារនៅទីនោះរវល់ច្រើនចាហើយសង្ឃឹមថានឹងមកលេងម្ដងទៀតឆាប់ៗនឹងចាអត់បាយបងប្អូនយូរទេគឺថា6ឆ្នាំហើយដែលយើងបានបាយពីគ្នាអញ្ចឹងខ្ញុំដឹងថាបងប្អូននឹកខ្ញុំហើយខ្ញុំក៏នឹកដែរពេលជិតមកដល់អាមេរិកកាន់តែនឹកអាមេរិកមែនទែនចាចាសង្ឃឹមថាខ្ញុំនឹងបានមកជួបបងប្អូនសារជាថ្មីម្ដងទៀតតែអត់ដឹងពេលណាចាសន្យា Anh chơi cùng con tay, anh chơi cùng pro đây, yêu nó.
จะประนาม